រីបទូបងប្អូនអនស្វាគមន៍មកកាន់វីដេអូថ្មីថ្ងៃនេះគឺខ្ញុំមានវីដេអូចំណេះដឹងថ្មីមួយទៀតមកចែករំលែកដល់បងប្អូនអនរបៀបកាត់ background ឬក៏បដូរផ្ទៃ background ហ្នឹងឯងឲ្យទៅជា blur ឬក៏ជាអកខ្មៅអញ្ចឹងទៅតោះឥឡូវខ្ញុំមកខាត់ Payu យើងចូលទៅកាន់កម្មវិធី CapCut មកហ្នឹងឯងបន្តមកបងប្អូនណាចុច Start នេះមកនេះឥឡូវខ្ញុំទៅរកវីដេអូមួយដើម្បីអនុវត្ត នេះវីដេអូខ្ញុំខ្ញុំដាក់នៅលើ desktop នេះនេះបងប្អូនអើយបន្តមកគឺយើងមិនមានធ្វើអីទេយើងចុចសញ្ញាបូកនេះមកឲ្យវាធ្លាក់មកក្រោមហ្នឹងហើយអញ្ចឹងបន្តមកបងប្អូនរបស់ខ្ញុំត្រូវ copy វីដេអូហ្នឹងឲ្យមកហ្នឹងហើយអញ្ចឹងបងប្អូនរបស់ខ្ញុំធ្វើការ control v 1បន្តមកគឺវា load នៅខាងលើហើយអញ្ចឹងឥឡូវយើងធ្វើការ remove background ណាប្តីខាងលើហ្នឹងមកអញ្ចឹងបងប្អូនរបស់ខ្ញុំចុចកន្លែងនេះ corner នេះ lain nó មកបន្ទាប់មកវាមាន2ជម្រើសអញ្ចឹងបងប្អូនអរគញបាទលេងទៅលើនេះក្រុមបងប្អូនអរគញចុចកន្លែងអូតូ cut out នេះមកគឺវា remove យើងអូតូហ្នឹងឯងអញ្ចឹងវាកំពុងតែដាល់អញ្ចឹងយើងរងចាំវាតិចសិនអូខេឥឡូវវាកាត់ហើយបងប្អូនអរគញអញ្ចឹងយើងទាញវីដេអូនោះឲ្យវាស្មาร์គ្នាមក អញ្ចឹងគឺអត់មានឥបាតទេបងប្អូនអរនេះហ្នឹងហើយហើយបន្តមកបងប្អូនអរនេះដើម្បីធ្វើឲ្យប្រើ background ឬក៏ background យើងវាមានពស់ស្អាតជាងហ្នឹងបងប្អូនឲ្យចូលមកខាង filter នេះមកហ្នឹងហើយបន្តមកបងប្អូនអរនេះតរវីដេអូមួយមកនេះខាងនេះនេះឃើញនេះយ៉ាងល្អអញ្ចឹងអឺបងប្អូនអរនេះអាចចុចសញ្ញាបុកទេបងប្អូនតិញមកក៏បានដែរតិញមកតិញមកដាក់នៅខាងក្រោមចេះអញ្ចឹង អឺខ្ញុំទៅ background វាប្រែបងប្អូនអើយអញ្ចឹងអារូបយើងកាត់នេះគឺវាអត់ប្រែគឺវាធម្មតាឥឡូវយើងចង់ដឹងច្បាស់យើងទាញវាមកមុខណាអានេះអオリジナルបងប្អូនអើយអញ្ចឹងយើងដាក់មកនេះបានន័យថាអឺខាងក្រោយ background យើងគឺវាប្រដៅអញ្ចឹងយើងអាចដាក់វាពេញលេងបានហ្នឹងអញ្ចឹងបងប្អូនរបស់ខ្ញុំអាចដាក់អសខ្មៅក៏បាននៅ background ហ្នឹងអញ្ចឹងយើងទាញវាមកដាក់មកបងប្អូនរបស់ខ្ញុំ ជានេះអូទូហ័រយើងអត់ត្រូវការយើងយើងអាចលុបវាចោលឬក៏យើងទីងម៉េចសិនមកអញ្ចឹងអានេះ background ហ្នឹងថាវាបដូរទៅជាប្រភេទផ្សេងដូរទៅជាលក្ខណៈសខ្មៅអញ្ចឹងណានេះសេនអ្នកខ្ញុំអត់បងប្អូនអរនេះហ្នឹងរបៀបដូរផ្ទៃ background ងាយងាយអញ្ចឹងណាហើយបើសិនណារូបនេះយើងអាចកាត់ ដោបេកក្រោនទៅជាលក្ខណៈបេកក្រោនផ្សេងដោយសារវាខត់តម្រងគ្រប់ខ្លាំងពេកអញ្ចឹងវាអាចនឹងឃើញดำดำអញ្ចឹងណានឹងបើស្អីយើងចង់ edit color នៅខាងក្រោយ background ឬក៏ឲ្យវា blur អីបានអូខេឥឡូវឧទាហរណ៍ខ្ញុំយកអានេះវិញចោះឥឡូវខ្ញុំលុបនេះចោលខ្ញុំទាញអានេះចូលវិញអញ្ចឹងអា WBW1 នេះខ្ញុំលុបចោលអញ្ចឹងខ្ញុំយកអានេះអញ្ចឹងដើម្បីឲ្យវា blur បងប្អូនអរគញចុចខាង effect នេះមក តោះបងប្អូនមកចុចពីប្លើមកនេះចុចពីប្លើចុះខ្ញុំរកកន្លែងមានវីដេអូមួយប្លើឥឡូវនេះមក Halo ប្លើនឹងក៏បានដែរអញ្ចឹងដើម្បីឲ្យវាប្លើខ្ញុំបងប្អូននេះចុចទាញវាមកនេះអញ្ចឹងបើស្អែកយើងដាក់នៅលើគេបាននៃថាប្លើវីដេអូទាំងអស់បងអញ្ចឹងបងប្អូនរបស់ខ្ញុំត្រូវទាញឲ្យវាមកក្រមមកនេះអញ្ចឹងវាប្លើលក្ខណៈធម្មតាអញ្ចឹង អញ្ចឹងយើងកុំឲ្យវាប្លឺខ្លាំងពេកយើងអាចនិវៀមកនេះយើងអាចសរេវាអញ្ចឹងណាបងប្អូននេះវាប្លឺយ៉ាងម៉មម៉មទេចាំរូបនេះវាដូចថាវាយ៉ាងខុសគ្នាពេកយើងអាចគៀងវាបន្តិចមកឬក៏ខុសខ្លាំងពេកអញ្ចឹងបងប្អូនរបស់អ្នកអាចសរេតាមហ្នឹងអញ្ចឹងខ្ញុំវិញក៏ខ្ញុំធ្វើដល់បងប្អូនរបស់អ្នកបងប្អូនរបស់អ្នកមិនណែនយកតាមខ្ញុំតោះអញ្ចឹងការកំណត់ឆ្នៃប៉ដិតគឺមានការខុសគ្នា ចឹងខ្ញុំគ្រាន់តែបង្ហាញបង្ហាញដល់បងប្អូនអរគនទេហ្នឹងហើយនេះជាលក្ខណៈព្រលបេកក្រោនតិចតិចនេះឃើញអត់បងប្អូនអរគននេះរុកសិននេះរុកសិននេះឲ្យព្រលដែលថាយើង edit ចឹងយើងចាប់វាដាក់វិញមកនេះឃើញអត់ចឹងវាអាចខកគ្នាតិចតិចបើខកគ្នាតិចតិចបងប្អូនអរគនអាចទៀងអានេះមកនេះអានេះគឺវាស្មើគ្នាអញ្ចឹងណា ទាំងបងប្អូនអននេះហ្នឹងហើយបើស្អីយើងអត់ពេញចិត្តបលើហ្នឹងទេយើងធ្វើការដេឡេបលើហ្នឹងចោលមកហ្នឹងអញ្ចឹងវាទៅសភាពដើមអញ្ចឹងអញ្ចឹងបងប្អូនអនរកបលើផ្សេងមកវាមានបលើច្រើនបងប្អូនអនហើយគួរយើងអាចដាក់អេហ្វិចបានច្រើនដែរបេសិកនេះបងប្អូនអនអញ្ចឹងនេះនេះបលើអញ្ចឹងបងប្អូនអនសុកចិត្តបងប្អូនអនអាចយកបលើនេះមកវាល្អយ៉ាងណាណា នេះប្រើយើងទាញយកវាមកមុខតិចមកនេះនេះបានដាក់វាប្រើលើខាងពីអញ្ចឹងយើងអាច spray លើវាបាននេះនេះយើងដាក់ប៉ិននេះក៏បានដែរបងប្អូនអើយយើងមើលមកសំខ្លួនឯងអញ្ចឹងណាហ្នឹងអានេះរបៀបបដូរផ្ទៃ background អញ្ចឹងយើងអាចចង់លេង effect អីផ្សេងៗបានទៀតហ្នឹងហើយហើយសង្ឃឹមថាបងប្អូនអរគ្នានឹងអាចធ្វើបានដូចវីដេអូខ្ញុំអញ្ចឹង នឹងឯងអញ្ចឹងវីដេអូខ្ញុំគឺមានតែប៉ុណ្្នឹងទេបងប្អូនអើយខ្ញុំសង្ឃឹមថាបងប្អូនអើយនឹងចូលចិត្តវីដេអូមួយនេះហើយជាចុងក្រោយកុំភ្លេចជួយ subscribe ដើម្បីទទួលបានវីដេអូថ្មីថ្មីហើយបើមិនប៉ះបងប្អូនអើយចង់ឲ្យខ្ញុំធ្វើវីដេអូផ្សេងបងប្អូនអើយអាច comment នៅក្នុងក្នុងវីដេអូបានខ្ញុំនឹងធ្វើជូនដល់បងប្អូនអើយនឹងឯងហើយជួបគ្នានៅវីដេអូក្រោយទៀតបាយបាយ